បាទថ្ងៃនេះខ្ញុំសូមបញ្ចាញ់វីដេអូឃ្លីប1សូមផ្ញើវីដេអូឃ្លីប1នេះទៅដល់ស្ដេចសង្ឃទេពវង្សនុនង៉ែតនិងមន្ត្រីសង្ឃទាំងអស់បានជ្រាបអញ្ចឹងថ្ងៃនេះត្រូវថ្ងៃទី5ខែ8ឆ្នាំ2015អញ្ចឹងខ្ញុំប្រកាសរណាទីមសខនគ្រូទីមសខនសូមក្រាបថ្វាយបង្គំដល់ព្រះថេរានិងថេរៈប្រសង្ឃខ្មែរគ្រប់ព្រះអង្គជាទីគោរពជាទីសក្ការៈដល់ខ្ពង់ខ្ពស់សូមគោរពចំពោះជនរួមឈាមខ្មែរយើងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីនឹករលឹកខ្ញុំបាទនៅប្រទេសស៊ុយអែតសូមផ្ដាំផ្ញើតាសួរសុខទុក្ខបងប្អូនជន់រួមឈាមខ្មែរយើងនឹងប្រសងគ្រប់អង្គតាមវីដេអូឃ្លីបនេះដែរអញ្ចឹងវីដេអូឃ្លីបនេះគឺខ្ញុំបាទសូមបច្ច័ន្យយោបល់ជូនទៅដល់ក្រុមស្ដេចសង្ឃទេពវង្សនុនង៉ែតនឹងមន្ត្រីសង្ឃខ្មែរមួយចំនួនសូមព្រះសង្ឃទាំងអស់នោះមេត្តាគិតអំពីពុទ្ធសាសនាហើយនឹងជាតិសាសន៍របស់យើងជាធំបើសិនជាគិតអំពីផលប្រយោជន៍ជាតិយើងនិងពុទ្ធសាសនាយើងជាធំត្រូវស្វែងយល់អំពីមិត្តហើយនឹងសត្រូវឲ្យបានច្បាស់លាស់ឈប់បម្រើសត្រូវឈប់ធ្វើតាមសត្រូវដោយលៀបសក្ការៈដោយបន្សាក់ដោយលៀបយោសដោយតម្លើងជាស្ដេចសង្ឃក្តីស្ដេចសង្ឃមួយមួយគេត្រូវចេះចេះគ្រប់ទាំងអស់សួរអត់មានទាស់ទេដូចជាបដិស្ដេចសង្ឃជួនណាតជាដើមនឹងបានហៅថាសង្ឃជាស្ដេចសង្ឃខ្មែរណាហើយអ្នកស្នេហាជាតិព្រះគ្រូអាចារ្យហែមជាមជាដើមអញ្ចឹងយើងត្រូវតែយកតម្រាប់តាមពួកអ្នកទាំងនេះអ្នកទាំងនេះគឺគេហៅថាមានស្នាដៃប្រវត្តិសាស្ត្រជួយជាតិមាតុភូមិរបស់ខ្លួនដើម្បីរើបំរាស់អំពីសត្រូវដែលឈ្លានពានទឹកដីរបស់យើងហើយបើពួកទាំងនេះជាអ្នកដឹងព្រះសង្ឃទាំងនេះគឺលោកបានដឹងគុណពុទ្ធបរិស័ទដែលខ្មែរយើងដែលជាអ្នកប្រគេនចង្ហាន់ព្រោះថាចង្ហាន់បណ្ឌបាទទាំងឡាយអាស្រ័យដោយពុទ្ធបរិស័ទខ្មែរគ្រប់រូបជាអ្នកប្រគេនហើយប្រោះហើយលោកត្រូវតែដឹងគុណខ្មែរដឹងគុណម្ចាស់ទឹកម្ចាស់ដីដឹងគុណមាតុភូមិរបស់ខ្លួនដឹងថាអ្នកណាមិត្តអ្នកណាជាសត្រូវព្រោះថាយួនមិនមែនជាមិត្តរបស់យើងទេហើយគេហៅថា7មករាដែលយួនលើកបន្ទុកដែលយួនចូលមកឆ្លៀនពៀនថាមកជួយរំដោះយើងនោះវាមិនមែនជួយរំដោះយើងទេឲ្យរស់ទេព្រោះថាសម័យប៉ុលពតនោះប៉ុលពតចំគឺអត់មានសម្រាប់ខ្មែរទេប៉ុន្តែយួនវាបង្កប់មកជួររដ្ឋាភិបាលប៉ុលពតថ្នាក់ក្រោមជាច្រើនគឺថាយេកុងចំនួនតាយើងសម្ដេចសីហនុនឹងចិញ្ចឹមយេកុងនៅតាមជ័យដែនហ្នឹងឯណាយេកុងហ្នឹងវាខ្ចីដៃខ្មែរសម្រាប់ខ្មែរអញ្ចឹងយើងឲ្យដឹងអំពីនោះមក
ហើយរហូតដល់ថ្ងៃ7មករាឆ្នាំ1979នេះយួនវាបោសសម្អាតខ្មែរអ្នកស្នេហាជាតិជាពិសេសខ្មែរកម្ពុជាក្រោមឲ្យមានប្រវត្តិរូបថាជាខ្មែរក្រោមអ្នកដែលមកពីក្រោមវាមិនឲ្យធ្វើធំទេហើយតកាលណាមានធ្វើការមានអីវាដកចាញ់ហើយវាដកចាញ់វាមិនឲ្យធ្វើទេវាដឹងថាខ្មែរក្រោមមិនសប្បាយចិត្តជាមួយវាទេអញ្ចឹងវាប្រើលេសនឹងសម្លាប់ខ្មែរកម្ពុជាក្រោមឆ្លាប់អស់ជាច្រើនមិនសម្លាប់ខ្មែរក្រោមនោះមិនឈប់មិនឈរទេហើយហូតដល់ប្រសង់ខ្មែរក្រោមអញ្ចឹងអ្នកដែលនៅក្រោមនោះគ្នាក្រោកឡើងគ្នារត់មកនៅស្រុកខ្មែរនេះដើម្បីតស៊ូរំដោះជាតិមាតុភូមិនេះទាំងប្រសង់ក្តីទាំងក្រហាស់ក្តីនេះគ្នាមកទឹកដីខ្មែរនេះដើម្បីពឹងខ្មែរដើម្បីជួយរំដោះនៅទឹកដីកម្ពុជាក្រោមនោះដែលយួនឆ្លៀនពៀននោះអញ្ចឹងកាលណាដែលយួនឆ្លៀនពៀនហើយយួនវាគ្រប់គ្រងប្រទេសហើយវាអត់មានសុខស្រួលទេព្រោះថាយួនវារើសអើងពូជសាសន៍ខ្លាំងណាស់វាជន់ឆ្លីវាធ្វើទុកបុកម្នេញវាគៀបសង្កត់គ្រប់បែបយ៉ាងទាំងអស់វារលេះវាសម្លាប់ដោយប្រការផ្សេងផ្សេងគ្រប់បែបយ៉ាងនេះគឺលបាច់កលរបស់យួនវាសម្លាប់យើងអញ្ចឹងហើយតែអញ្ចឹងប្រសងស្ដេចសំនឹងមន្ត្រីសំនឹងត្រូវដឹងត្រូវចេះគិតពិចារណាឲ្យមែនតែនកុំឲ្យគេចោទថាចោទថងយាមនោះព្រោះថាចោទថងយាមនោះមិនខុសទេព្រោះថាបើសិនជាលោកសំត្រឹមត្រូវគេមិនមែនចោទថាថោចង់ចោទថងយាមទេព្រោះថាចោទថងយាមនេះព្រោះខ្លួនមិនមែនជាសំមិនកាន់លក្ខណៈជាសំមិនកាន់លក្ខណៈបួសតាមពុទ្ធសាសនាឲ្យត្រឹមត្រូវដើរតាមផ្លូវពុទ្ធសាសនាពុទ្ធសាសនាលោកលះបង់អស់ហើយអត់មានតូចមានធំបន់ស័កស្អីស្អីលើកតម្កើងឋានៈនេះឋានៈនោះស្អីអាឋានៈដែលគេលើកតម្កើងហ្នឹងហើយដើម្បីឲ្យជន់ឆ្លីជាតិសាសរបស់ខ្លួនចង់បានអំណាចបានធំដល់ឲ្យធំតូចគេប្រើយើងធ្វើឲ្យហែនសម្លាប់ខ្មែរដូចគ្នាអ្នកឲ្យហែនចាប់ប្រសងអ្នកស្នេហាជាតិឲ្យហែនសម្លាប់ប្រសងអ្នកស្នេហាជាតិហើយខ្លួនជាសង្ឃហើយនឹងចឹងចេះប្រើដល់កាលណាវិញឡើងបុណ្យស័ក្តិធំចឹងហើយអាចហ៊ានសម្លាប់ដល់បៃបុណ្យស័ក្តិដល់បៃលៀបយកសការៈបច្ចុប្បន្នគេហៅថានៅក្នុងលោកធរអានឹងគឺអត់មានដឹងបាបបុណ្យគុណទោសអាក្រក់ល្អសោខ្មៅអីទេអត់ដឹងអ្នកណាមិត្តអ្នកណាជាសត្រូវទេឲ្យតែគេនេះហ្នឹងគេចឹងគេលើកដូចជាទេពវងចឹងហ្នឹងណាអត់មានចេះអីទេសម័យពីដើមគ្មានប្រសងណាទៅថ្វាយកុំក្រហាស់ចឹងទេសម័យទេពវងនេះនុនង៉ែតនេះទេទៅថ្វាយកុំយួនថ្វាយកុំក្រហាស់លើកដៃថ្វាយកុំនេះវាខុសពីវិន័យនិងច្បាប់ពុទ្ធសាសនាប្រសងអត់មានចឹងទេប្រសងមានតែក្រហាស់ថ្វាយបង្គំហើយជួបបើយើងបោះមិនដឹងខ្យល់អីចឹងយើងបោះដើម្បីបំផ្លាញជាតិយើងបោះដើម្បីបំផ្លាញពុទ្ធសាសនាអញ្ចឹងយើងខំបោះទៅអីយើងទៅរស់ស៊ីធ្វើការទៅនេះគឺគេហៅចោលថងយាមមិនខុសទេមកពីបន្លំខ្លួននៅក្នុងពុទ្ធសាសនាដើម្បីសំងំលួចទ្រព្យគ្រប់ភ័ណ្ឌដើម្បីអំណាចដើម្បីបន់ស័កហ្នឹងវាមិនខុសទេគេចោលថងយាមហ្នឹងមិនខុសទេបើប្រសងត្រឹមត្រូវគ្មានអ្នកណាគេចោលទេអញ្ចឹងថ្មីនេះគេថាធ្វើតាមតយួនទាំងអស់យួនវាបញ្ជាព្រោះថាយួនវាស្អប់ស្អប់ប្រសងខ្មែរកម្ពុជាក្រោមណាហើយខ្ញុំកណ្ដាលហ្នឹងក៏ជាប្រសងខ្មែរក្រោមមួយរូបដែរបើនៅតាមជាដែរនេះច
ទីដែននៅខេត្តមាត់ជ្រូកប៉ុន្តែឪពុកខ្ញុំកណានេះគាត់មកនៅភ្នំដិនតាំងពីឆ្នាំ1979នោះគាត់ស្អប់យួនណាគាត់តស៊ូរហូតចំនួនលន់នល់តស៊ូដាញ់យួនខំឡើងមកតស៊ូគ្រប់បែបយ៉ាងទាំងអស់នេះនឹងហើយដើម្បីជាតិហើយខ្ញុំកណាដល់របួសលោកជាសង្ឃជាចៅអធិការហើយនេះឃើញទេខ្ញុំកណាមិនចង់បានបនស័កទេកាលនោះពួកក្រុមស្ដេចសំនឹងហៅខ្ញុំកណាឲ្យឡើងធ្វើកដាមកដើម្បីតញ្ញេឡើងជារាជជាគណៈជាថ្នាក់ស្ដេចគេដែរប៉ុន្តែខ្ញុំកណាមិនទៅចង់បានទេព្រោះថាខ្ញុំកណាបួសតាមវិន័យពុទ្ធសាសនាព្រោះថាពុទ្ធសាសនាគឺអ្នកណាដែលបួសមុនអ្នកនោះជាប្រទេសរះហើយមិនមែនទៅតម្លើងបនស័កឯតាមស្ដេចតែក្បាលចិត្តយើងឲ្យទឹកបោះសោះនឹងដល់តម្លើងបនស័កទៅទុគង់ពីលើលោកគេហៅថាប្រទេសរៈបញ្ញាពីអបាត់នោះវាត្រូវពេកហើយមិនត្រូវច្រើនណាអញ្ចឹងសុំស្ដាច់សំអាយហ្នឹងនំងាយដេញទេវុកហ្នឹងវាមិនមែនទៅស្ដាច់សំអីទៀតទេបើថាខ្ញុំចេះថាហៅតាមគេទៅមកពីយួនវាលើកបន្ទុកលោកឯងឲ្យធ្វើជាស្ដាច់សំហើយព្រោះថាលោកឯងនេះមិនមែនជាស្ដេចសង្ឃល្អស្ដេចសង្ឃត្រឹមត្រូវជាស្ដេចសង្ឃរបស់ខ្មែរបំរើផលប្រយោជន៍ខ្មែរទេលោកឯងជាស្ដេចសង្ឃឃាតករលោកឯងជាអ្នកសម្លាប់ខ្ញុំបើលោកឯងកុំបោះត្រាចាប់សឹកខ្ញុំយកទៅឲ្យប៉ូលីសហើយបញ្ជូនយកទៅឲ្យយួនដាក់គុកទេខ្ញុំក៏អត់បានរងទុក្ខវេទនាយួនមកចាប់ខ្ញុំទាំងសង្ឃបោះស្បង់ចៃវប្រឆោតខ្ញុំមកតកែវឲ្យជិះអោមនឹងប្រឆោតខ្ញុំមកហើយចាប់សឹកខ្ញុំស្ងាត់ដឹកយកទៅឲ្យយួនដាក់គុកលោកឯងអាម៉ាស់មុខទេលោកឯងជាខ្មែរលោកឯងអាម៉ាស់មុខទេបើលោកឯងជាខ្មែរលោកឯងមិនត្រូវចាប់ឈាមសាច់ខ្លួននឹងយកទៅឲ្យគេធ្វើបាបអញ្ចឹងទេធ្វើបាបណាស់ណាមិនស្រួលទេរស់ដូចកាលនោះខ្ញុំមិនមែនសង្ឃឹមរស់ទេសង្ឃឹមតិចណាស់ប៉ុន្តែជាអកុសលរបស់ពួកលោកឯងនេះធ្លាត់ឈ្នាតនេះដែលផ្ញើឯកសារសម្បត្តិដែលចាប់សឹកខ្ញុំបោះត្រាឲ្យទេពវង្សនុនហេតុផ្ញើទៅវត្តកម្ពុជាក្រោមនៅខេត្តមាត់ជ្រូកគ្រប់កន្លែងគ្រប់វត្តនោះឲ្យហាមមិនឲ្យខ្ចោះខ្ចាយទៅណាទៀតប៉ុន្តែមានប្រសង់ខេត្តមាត់ជ្រូកមួយចំនួនធំព្រះអង្គមានគំនិតឆ្នៃហាជាតិឆ្នៃហាទឹកដៃឆ្នៃហាខ្មែរដែលជាម្ចាស់ទឹកម្ចាស់ដៃលោកក៏បានកូពីយកឲ្យខ្ញុំក៏បានផ្ញើអាហ្នឹងទៅឲ្យអង្គការឲ្យខ្មែរកម្ពុជាក្រោមសហព័ន្ធខ្មែរកម្ពុជាក្រោមនៅក្រៅប្រទេសហើយសហព័ន្ធខ្មែរកម្ពុជាក្រោមហ្នឹងគេក៏មិនល្ងង់ដូចលោកឯងយ៉ាងដែរគេក៏បានកូពីអាហ្នឹងផ្ញើទៅគ្រប់ស្ថានទូតគ្រប់ប្រទេសទាំងអស់ក្នុងអង្គការសហប្រជាជាតិហ្នឹងគឺថានៅលើពិភពលោកហ្នឹងបានដឹងបានលើមុនលោកឯងចាប់ខ្ញុំបញ្ជូនឲ្យយួនទៅទៀតដល់ពេលបានអាសាលិខិតនឹងហើយលោកឯងចាប់ខ្ញុំបញ្ជូនឲ្យយួនវិទ្យកិបចាំមើលតើមានប្រតិកម្មរបស់ខ្មែរពីណាខ្លះហើយយ៉ាងម៉េចខ្លះដល់យួនវាដឹងឯកសារហ្នឹងធ្លាក់ទៅដល់អង្គការសហប្រជាជាតិហើយបានវាអត់ហ៊ានសម្លាប់ខ្ញុំមកកុំអីហ្នឹងយួនវាសម្លាប់ខ្ញុំបាត់ផ្ោះតាងហើយដោយខ្ញុំហ្នឹងវាអត់ទុកទេវាអត់មែនទុកទេអាយុជីវិតខ្ញុំត្រូវតែអស់ទៅផងយួនព្រោះថាវាចាប់យកទៅហើយវាមិនមែនអាណិតឬមេតាធរឬស្រឡាញ់ទេវាសម្លាប់ខ្ញុំចោលហើយវាយកទៅជំនិចទឹកប្រេកវិញទេហ្នឹងក៏ស្លាប់បាត់ដែរលបាច់កលរបស់យួនវាកម្រោមវាសម្លាប់
ព្រោះថាខ្ញុំដល់វត្តវាកម្រងវាមកតាមសម្រាប់ខ្ញុំនឹងច្រើនច្រើនណាស់មិនមែនតាំងពីមុនមកឲ្យសូត្រមន្តសៀមរាបហោះចាំបាញ់នៅព្រៃស្ដែកក៏ផ្លូវអាការពីដើមម៉ូតូហើយឡានរបស់ខ្ញុំមកនេះហ្នឹងវាស្ទាក់មុខក្រោយជាដើមប៉ុន្តែដោយផលបន់របស់ខ្ញុំពុះហើយនឹងទៅវត្តវត្តជាដើមព្រោះថាយួនវាមិនឈប់មិនឈរទេវាធ្វើបាបខ្ញុំខ្លាំងណាស់ហើយលោកឯងជាស្ដេចសង្ឃជាមន្ត្រីសង្ឃហើយណាលោកឯងអត់ចេះអៀនខ្មាស់ទៀតណាដូចសាវចំថុលលងកំលៀងក្តីឥឡូវហ្នឹងមកចកិតនៅសហរដ្ឋអាមេរិកណាមកបោកប្រាស់ប្រជាជនខ្មែរនៅក្រៅប្រទេសទៀតលោកឯងមិនមែនជាសង្ឃទេលោកឯងគឺដាច់អបាត់អស់ហើយលោកឯងជាឃាតករពួកលោកឯងជាឃាតករជាអ្នកសម្លាប់ខ្ញុំជាអ្នកចាប់ខ្ញុំទៅឲ្យយួនធ្វើទរណកម្មយ៉ាងព្រៃផ្សាយជាទីបំផុតពួកលោកឯងហ្នឹងមិនមែនជាប្រសងល្អមិនមែនជាប្រសងត្រឹមត្រូវទេហើយសូមបងប្អូនខ្មែរណាទាំងអស់នៅក្រៅប្រទេសនៅសហរដ្ឋអាមេរិកក្តីនៅគ្រប់រដ្ឋហ្នឹងយើងមើលអ្នកណាជាប្រសងពិតប្រាកដអ្នកណាអត់មានជាប្រសងព្រោះថាលោកទាំងអស់នេះវាជាប់គេហៅថាបញ្ហាសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងររំលោភសិទ្ធិមនុស្សពាក្យថារំលោភសិទ្ធិមនុស្សនៅអង្គការសហប្រជាជាតិគ្រប់ប្រទេសគេស្អប់ខ្ពើមជាទីបំផុតព្រោះថាគេរក្សាសិទ្ធិមនុស្សគេស្រឡាញ់មនុស្សកើតមកមានភាពឆ្មើគ្នារស់នៅដូចគ្នាហើយពួកអ្នកសំទាំងនេះជាឃាតករជាអ្នកបំរើយួនយួនខ្ចីដៃដើម្បីសម្លាប់ខ្មែរដូចគ្នាអ្នកស្នេហាជាតិដូចគ្នាហើយអាហ្នឹងគឺកុំតបានអង្គការសហជាតិទៅគេស្រាវជ្រាវគេដឹងអំពីចាប់ខ្ញុំយកទៅលបាញ់ពេញពិភពលោកហ្នឹងកុំអីហ្នឹងលោកឯងសម្លាប់គេដោយសម្ងាត់ហ្នឹងមិនដឹងតែប្រមាណអ្នកមកហើយឃើញទេដូចជាបដិជនសំវុនធឿននៅក្នុងចិត្តរេះជាដើមលោកជាអ្នកវិបស្សនាជាអ្នកស្នេហាជាតិយើជាអ្នកផ្សព្វផ្សាយឲ្យប្រជាជនខ្មែរចេះស្រឡាញ់ជាតិមាតុភូមិហើយលោកឯងពួកលោកឯងហ្នឹងលួចសម្លាប់លួចបាញ់ហ្នឹងអាហ្នឹងដោយសារអីក្រុមសង្ឃលោកឯងហ្នឹងហើយអាប៉ូលីសហ្នឹងសហការគ្នាអាប៉ូលីសបំរើយួនហ្នឹងចង់បានបនស័ក្តិអីយួនឲ្យហ្នឹងដើម្បីបំផ្លាញជាតិរបស់ខ្លួនហ្នឹងបើសិនជាយើងស្លាប់អស់ហើយណាយួនវាសម្លាប់យើងអស់ហើយណាពួកលោកឯងហ្នឹងក៏យួនសម្លាប់តាមក្រោយដែរវាមិនដៅទេវាអត់ដៅទេវាតែងតែឆ្លាប់ដូចគ្នាកិច្ចបំផុតទេហើយឥឡូវថ្មីណាលោកឯងធ្វើលោកចាប់លោកសំនៅវត្តអង្គតមិញណាលោកសំខ្មែរកម្មជាក្រម2អង្គណាដែលលោកទៅតវ៉ានៅតាមជាដែនយួនវារំលោភយកដៃតាមជាដែនណាលោកឈឹកចាប់លោកបាត់ដៃកម្មជាក្រម21ខែក្រុងហើយយួនវាឆ្លៀនពៀនយកហើយមិនសុខចិត្តទៀតវានៅតែឆ្លៀនពៀនទឹកដៃកម្មជាតែសេះសល់តែទៀតបានលោកក្តៅលោកចុះទៅព្រំដែនលោកចុះទៅជួយឲ្យអន្តរជាតិមើលថាលបាច់កលដ៏ខ្មៅក៏ខ្វក់របស់យួនណាដែលវាធ្វើអាក្រក់មិនតាំងពីដើមមកណាវាសម្លាប់ខ្មែរវាឆ្លៀនពៀនយកទឹកដៃខ្មែរហើយសម្លាប់ខ្មែរយ៉ាងរង្គាលមិនឈប់មិនឈរទេអញ្ចឹងលោកចង់បង្ហាញអាហ្នឹងទៅអង្គការសហប្រជាជាតិឲ្យដឹងថាលបាច់កលរបស់យួនហ្នឹងវាខូចប៉ុណ្ណាអាក្រក់ប៉ុណ្ណាទឹកដៃវានៅហាណូយនោះវាឆ្លៀនពៀននគរចម្ប៉ាហើយវាមិនអស់ចិត្តមកយកកម្ពុជាក្រោមផុត21ខេត្តក្រុងហើយមិនអស់ចិត្តឥឡូវមកឆ្លៀនពៀននៅព្រំដែនខ្មែរបាត់នៅកោះត្រល់ថ្មីហ្នឹងទៀតឃើញទេលោកឯងឈឺចាប់ទេហ៎ក្រុមស្ដេចសំឯងឈឺចាប់ទេហើយក្រុមស្ដេចសំឯងហ្នឹងជាមេរោគសង្គមមួយដ៏ធំបំផុតដែលប្រជារាស្ត្រខ្មែរនិង
ដូនតាខ្មែរប្រវត្តិសាស្ត្រទៅមុខនឹងមិនអាចអត់អោនឲ្យពួកក្រុមលោកឯងនឹងបានទេក្រុមលោកឯងនេះជាឃាតករមិនមែនបំរើផលប្រយោជន៍ជាតិខ្លួនទេអញ្ចឹងបានថាការឈឺចាប់របស់ប្រសង់ខ្មែរក្រមក្របរូបក្របអង្គនេះលោកឈឺចាប់ណាលោកតស៊ូឲ្យទៅធ្វើបាបគ្នាទៅអីគ្នារត់មកចោលស្រុកហ្នឹងព្រាត់ប្រាស់ម៉ែអោបងប្អូនជីដូនជីតាលូនក្រាមពីអាណានិគមយួនដែលតាមបាញ់តាមសម្លាប់ទៅបើលោកឯងនៅជែកដែនដូចខ្ញុំមកខ្ញុំជាចៅវត្តការនៅជែកដែនដល់ខ្ញុំឃើញប្រសង់ខ្មែរក្រមខ្លះនោះលិចទឹកប្រេកវិញតេនឹងចងប់ចងរស់កុំរបានគេស្រុកនឹងលោកសុគតខ្លះក៏មានអីក៏មានស្លាប់ជាបដាគ្រប់កន្លែងវិញតានេះណាលោកបើលោកឯងលោកតេវងឯងហើយនុនង៉ែតឯងជាខ្មែរកម្មជាក្រមមិនដឹងអ្វីតានេះទៅណាទេលោកឯងអត់មានឈាមជាន់ជាខ្មែរហើយយ៉ាងម៉េចហើយមិនក៏លោកឯងនិយាយខ្មែរច្បាស់មិនមិននិយាយប៉ាត់ប៉ាយឡាំប៉ាយឡាំទៅហ៎ណាលោកឯងត្រូវឲ្យដឹងណាចាស់ក្បាលហើយចិត្តងាប់ហើយអាតំណែងស្ដេចសង់លោកឯងហ្នឹងធ្លាក់មករូបមិនដឹងប្រមាណជាន់ទេអំពើធៀបតកម្មអំពើសម្រាប់គេលោកឯងដឹងថាប្រាលោកឯងមកខ្វាច់ហ្នឹងធ្វើឲ្យខ្ញុំនិងក្រុមគ្រួសារខ្ញុំឈឺចាប់រហូតដល់សពថ្ងៃនេះយួនរាល់ថ្ងៃហ្នឹងស្មានវាឈប់តាមធ្វើធៀបខ្ញុំហ៎បើខ្ញុំប្រហែសយួននឹងសម្លាប់ភ្លាមហើយមិនបានទេនៅក្រៅប្រទេសហ្នឹងហើយក៏វានៅតែធ្វើដែរវាផ្ទះកណ្ដាលផ្ទះនៅលើផ្ទះនៅក្រោមហ្នឹងក៏វាបាច់ជាតិគីមីចូលដែរឥឡូវហ្នឹងលោកឯងគិតមើលហើយវាលួចដាក់ថ្នាំពុលតាមម្ហូបអាហារជួលគេស្អីគ្រប់ទាំងអស់ហើយខ្ញុំមកនេះគឺខ្ញុំអត់ចេះភាសាបើសិនតែខ្ញុំចេះភាសាហ្នឹងយួននោះវាងាប់បោះប៉ូលីសសុយអែតបាត់ហើយវាមិនស្រួលទេហើយបាទឥឡូវហ្នឹងខ្ញុំហ្នឹងក៏ចាប់ដើមប្រាប់គេខ្លះៗដែរខ្ញុំចេះខ្លះៗហើយខ្ញុំមិនងងដូចមុនទេដូចឆ្នាំប្រមាណឆ្នាំមុនទេចឹងបានថាលោកឯងធ្វើអត់ល្អទេអត់ល្អទេហើយចុះចាញ់ពីតំណែងជាស្ដេចសង់ទៅហើយថ្មីថ្មីនេះគេចុះវីដេអូឃ្លីបបាញ់ដៃទៅជាពះអីអាសត្វចារកម្មវិធីកផ្សាយពោះជុកបាយយន់ប៉ុណ្ណឹងហើយទៅថ្វាយបង្គំលុតជង្គង់ស្អីណាមិនចេះខ្មាស់គេធ្វើស្ដេចសង់អីក៏ឈួតលប់អញ្ចឹងកាលមុនជាពះស្រៃយួនហើយជាពះយួនអីអានេះយកពុទ្ធសាសនាទៅជន់ឆ្លីអញ្ចឹងមកយ៉ាអញ្ចឹងបានថាយើងត្រូវគិតឲ្យមែនតើហើយបើថាយើងល្ងង់ដប់គាត់ទេយើងឈប់ធ្វើស្ដេចសង់ទៅមករស់ស៊ីឬក៏មកនៅផ្ទះមួយទៅឲ្យកុំឲ្យគេដៀលថ្មេះអញ្ចឹងច្ដាច់សង់គ្មានណាគេដៀលទេហើយខ្ញុំនិយាយនេះខ្ញុំមិនមែនដៀលច្ដាច់សង់ទេលោកឯងអត់មានច្ដាច់សង់ទេកន្តយោប្រផ្លាកទេផ្លាកស្ដាច់សង់យុទ្ធពៈទៅប៉ុណ្្នឹងទេក្រុមលោកឯងហ្នឹងអត់មានជាសង់បញ្ញលក្ខណៈទេសង់នេះគឺគេហៅថាដាច់អបាត់ដាច់អីអស់ហើយឥឡូវប្រើលោកសង់លោកកំលៀងប្រើស្អីសាវចាំធុលប្រើប្រសង់ហ្នឹងមកក្រៅប្រទេសស្អីស្អីហ្នឹងដើម្បីប្រឡប់ខ្មែរគ្រប់វត្តចឹងទៅឲ្យខ្មែរហ្នឹងកុំឲ្យមានការតស៊ូចេះខ្សឹបខ្សៀវស្អីស្អីបំភ័យខ្មែរគ្រប់បែបយ៉ាងកុំឲ្យមានកំណត់ជាតិទុកឲ្យយួនឆ្លៀនពៀនឲ្យយួនយកទឹកដៃទៅឲ្យយ៉ាងម៉េចបាទលោកឯងហ្នឹងប្រើនយោបាយដល់ខ្មៅក៏ខ្វក់អញ្ចឹងមកលើខ្មែរហ៎ខ្ញុំសុំសួរឲ្យលោកឯងត្រូវដោះលែងប្រសង់ខ្មែរក្រមហ្នឹងជាបន្ទាន់កុំធ្វើបាបលោកវីតារេណាលោកឯងចង់កម្មចង់ពៀអីជាមួយជាតិខ្លួនឯង
ហើយលោកឯងមិនចាប់បញ្ជូនជាប់ជាតិយួនទាំងអស់នៅទន្លេសាបនៅអីនៅព្រំពេញអីហ្នឹងឲ្យវាទៅស្រុកវាអស់ទៅណាហើយមកធ្វើអីតែលោកសំខ្មែរក្រមហ្នឹងទឹកដីកម្ពុជានេះជាទឹកដីរបស់ខ្មែរខ្មែរនៅគ្រប់ប្រទេសនៅប្រទេសណាក៏ដោយឲ្យតែចូលមកទឹកដីខ្មែរគឺជាជំនឿជាតិខ្មែរដោយឆ្វាយប្រវត្តិហើយអើនេះវាខុសផ្លែងពីជំនឿជាតិយួនយួននោះបានជាអន្តរប្រទេសដែលអ្នកឈ្លានពានចប់វាមកហ្នឹងវាធ្វើទុកបុកម្នេញអុកលុកហើយជាវាសាយឆ្នាំពុលលោកឯងប្រយ័ត្នអារឿងឆ្នាំពុលមិនមែនងាប់តាអ្នកប្រឆាំងហ្នឹងងាប់ទាំងលោកឯងហ្នឹងទៀតលោកឯងហ្នឹងក៏ងាប់ដែរអាមន្ត្រីរដ្ឋការមួយចំនួនដែលបម្រើយួនហ្នឹងក៏ងាប់ដែរព្រោះថាវាបញ្ជូនមកហ្នឹងមិនមែនស្រួលទេបន្លែស្អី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 គេអាសត្វចារហ្នឹងឃើញទេឃើញទេអាយុទឹកប្រវាន់ខ្សែប្របៃឃើញងាប់ហ្នឹងងាប់ណាហើយសួរទៅគេថាសត្វអាគ្រឿងក្នុងខូចស្អីស្អីស្អីក្នុងហ្នឹងគេថាមើលមិនជាទេជាតិគីមីជាតិពុលយួនវាបច្ច័យកតៃខ្ពស់ណាវាសម្លាប់អាខ្មែរកម្ពុជាក្រោមអាហ្នឹងសល់ពីសម្លាប់ខ្មែរកម្ពុជាក្រោមយ៉ាងរង្គាលហើយបានយកមកសម្លាប់ខ្មែរនៅកដាលទៀតហើយខ្មែរមិនភ័យអលឹកទេអញ្ចឹងហ្នឹងត្រូវថាភ័យអលឹកបើលោកឯងមិនភ័យអលឹកក៏អត់បានដែរអញ្ចឹងខ្ញុំមិនបាច់និយាយច្រើនទេចាំពេលក្រោយខ្ញុំផ្ដាំផ្ញើទៅលោកឯងតទៅទៀតហើយឥឡូវហ្នឹងសូមអរគុណបងប្អូនខ្មែរទាំងអស់នៅសហរដ្ឋអាមេរិកនៅគ្រប់កន្លែងទាំងអស់នៅមើលដល់លោកសំទាំងអស់ហ្នឹងសិតតែជាប់ឈ្មោះឧក្រិដ្ឋជនហើយបើសិនជាហ៊ុនសែនធ្លាក់អំណាចទៅខ្ញុំទៅកាន់កាប់ប្រទេសជាតិទៅកាន់កាប់ការងារហ្នឹងខ្ញុំចាប់យកដាក់គុកហើយព្រោះថាពួកហ្នឹងជាឧក្រិដ្ឋជនជាអ្នកសម្លាប់ខ្ញុំជាអ្នកបកស្បង់ចៃពរខ្ញុំទាំងសំយកទៅឲ្យយួនហើយវាប្រើល្បាច់ដូចប្រសងពីរអង្គហ្នឹងអញ្ចឹងឃើញទេប្រើល្បាច់ចង់ប្រើអ្វីក៏បានតែមកពីប៉លិសរបស់វាលោកសំរបស់វាស្អីរបស់វាទាំងអស់វាព័ទ្ធជុំវិញមិនដាក់ស្អីក៏បានដែរហើយស្រៃស្រាស្អីលីអូស្អីស្អីអូវាដាក់តាមតែចិត្តទៅវាប្រខូចបើមិនប្រខូចអញ្ចឹងប្រជាជនខ្មែរដឹងថាវាហ្នឹងអាក្រក់អញ្ចឹងហើយវាប្រខូចអញ្ចឹងទៅថាយើងនឹងខូចបានតែចាប់អញ្ចឹងទៅហើយចាប់ខ្ញុំនេះមិនមែននេះទេវាលួចលាក់ទេអស់លោកខ្ញុំនៅភ្នំដិនណោះ50គីឡូពីភ្នំដិនណោះមកវត្តសៃហរតនារាមណោះជិះអោមអ្នកប្រឆោតខ្ញុំមកឲ្យពួកអាក្រុមលោករំលៀងសាវចំធុលណ້ອຍជ្រឹកអោមលំហេងហ្នឹងវានៅចាប់មកគាត់ហ្នឹងយកក្មេងពីភ្នំពេញហ្នឹងទៅស្រាច់ដើម្បីឲ្យសួរពួកអស់ហ្នឹងមើលខ្លះក៏គេលួចប្រាប់ឆ្ងាត់ឆ្ងាត់ខ្លះដែរគេមិនមែនអត់ទេអាក្មេងក្មេងអស់ទាំងនោះវាមិនមែនឆ្មោះត្រង់ជាមួយពួកចៅប្រៃជាមួយពួកបំផ្លាញជាតិជាមួយពួកអត់ដឹងឈាមជ័រឯងជាខ្មែរមិនដឹងទៅធ្វើបាបអីអាឈាមជ័រឯងហ្នឹងធ្វើបាបយួនខ្ញុំមកជីវិតខ្ញុំខ្ញុំអត់ដែលធ្វើបាបខ្មែរទេខ្មែរខ្ញុំអត់ធ្វើបាបទេហើយខ្ញុំស្អប់ណាស់អាពូជួនមកវិញខ្ញុំស្អប់ព្រោះថាយួនបើសិនវាដូចជាតិសាសន៍នានាខ្ញុំជានេះខ្ញុំអត់មានប្រកាន់ពូជសាសន៍ទេប៉ុន្តែពូជសាសន៍នានាគេគ្រប់គ្រងហើយគេយកចិត្តទុកដាក់ចំពោះអ្នកដែលជនជាតិដើមគេគ្រប់គ្រងប្រទេសឆ្លៀនពៀនរបស់គេហើយគេយកចិត្តជនជាតិដើមនោះដូចស្ដាច់អញ្ចឹងគេរក្សាជនជាតិដើមនោះណាគេយកចិត្តយកថ្លើមគេមិនបិទសិទ្ធិសេរីភាពដូចអាយួននឹងទេអាយួនអាក្រក់ណាអាក្រក់ណាឥឡូវនឹងទាំងអស់ណាមិនស្អប់យួនទាំងអស់ទាំងឡាវទាំងមុងកញ្ញាទាំងចាមទាំងខ្មែរកម្ពុជាក្រមយួនវាអត់រួចខ្លួនទេទឹកដីនេះមិនមែនវាយកបានទាំងស្រុងទេយកបានទាំងស្រុងទៅអត់ខ្មែរតើតែខ្មែរនឹងដូច
ដូចកពូចដូចពួកក្រុមអាចសំឯងដែលឆ្កែបំរើគេដាច់ខ្លាយអាហ្នឹងបានវាយកបានបើដូចខ្ញុំជាអ្នកមឹងម៉ាត់ជាអ្នកតស៊ូហេមជេយួនកាលពីឆ្នាំ97លោកឯងដឹងហ្នឹងណា97 200797មក2007ហ្នឹងគឺខមមែនមុខណាហ្នឹងលោកសំខ្មែនណាហ្នឹងបើសិនដល់លោកសំហេមហេមដូចខ្ញុំអញ្ចឹងណាមួយខែតកៅមិនមែនតែគ្រូទីមសខនមួយទេហេមជេយួនដាក់មីក្រូហេមនិយាយរាល់ថ្ងៃសិលទាំងអស់ធ្វើឲ្យយួននឹងប្រព្រឹត្តចំមល់ធ្វើឲ្យយួននឹងវាបាក់មិនលហើយដីក៏មិនសុខដែរបំបាក់បំបោលរហូតដល់ខ្មែរកម្ពុជាក្រំរាប់រយរាប់ពាន់គ្រួសារហ៊ានតតវ៉ាដល់ប្រៃអង្គរហ៊ានធ្វើឲ្យអន្តរជាតិនឹងកង់តោសយួននៅអំពើអាក្រក់ប្លន់លួចដៃធ្លីកសិករខ្មែរឃើញទេនៅខេត្តបាត់ជ្រូកខ្ញុំហ៊ានបញ្ចុះខ្ញុំហ៊ានប្រាប់ឲ្យបងប្អូនធ្វើមកពីឈាមខ្មែរខ្ញុំឈាមខ្មែរខ្ញុំអត់ខ្លាចងាប់អត់ខ្លាចពលីជីវិតដើម្បីជាតិរបស់ខ្ញុំទេអត់ខ្លាចទេលោកឯងហ៊ានដូចខ្ញុំឲ្យហ៊ានអញ្ចឹងបានគេហៅថាខ្មែរហើយសូមប្រសងទាំងអស់រាប់ម៉ឺនអង្គត្រូវក្រោកឡើងត្រូវដឹងថាខ្លួនឯងជាប្រសងខ្មែរជាអ្នកកើតនៅលើទឹកដីខ្មែរកុំចាញ់លបាយកលអាអ្នកដើរប្រឡប់ហ្នឹងអាដើរប្រឡប់ហ្នឹង20អ្នកនៅក្រៅប្រទេសទៀតត្រូវភ្នែកលឹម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 ហេកកុហកគេលោកសំអីបោកប្រាស់គេចេះឲ្យចោលថងញៀមមិនខុសណាទៅប្រាប់អាត្មាមិនធ្វើញោមបាយទេអាត្មាមិនកម្មបកណាទេញោមអាត្មាជាលោកសំស្អាតស្អំស្អាតឆ្អំម៉ែឯងអីបើស្អាតស្អប់ហើយមិនទៅនៅក្នុងវត្តទេទៅនៅក្រោមលុកឈើរកឃើញហ្នឹងនេះសាយ4របស់ព្រះសម្មាសម្ពុទ្ធរកឃើញទេអាហ្នឹងបានបួសតាមព្រះចំហើយមិនទៅដើរកុហកគេធ្វើខ្លួនឲ្យស្អាតស្អំពុទ្ធបរិស័ទមកធ្វើជកុតជកុំសំរម្យដល់ពុទ្ធបរិស័ទទៅឆាំបាយថ្ងៃនេះអញ្ចឹងទៅមានស្រីមានស្រាមានអីផ្ដាសណាអាហ្នឹងសំពួកក្រុមអាចោមសៀតឯងហ្នឹងណាអាពួកក្រុមសំដែលធៀបតកហ្នឹងឯងតកឡាក់ហ៊ានសម្លាប់មនុស្សហ៊ានរំលោភសិទ្ធិមនុស្សហ៊ានធ្វើបាបមនុស្សហើយគឺអវ័យវាយក៏ពួកនេះឯងហ៊ានទាំងអស់ហ៊ានទាំងអស់ស្រីហ្នឹងនេះឯងចង់យកធ្វើណាបាត់ដែរមកពីនេះឯងលួចព្រោះរកគេចេះអត់ចោលថងញៀមហ្នឹងចោលស្របច្បាប់យកថងញៀមយកថងគេហៅអតសញ្ញាណរបស់ព្រះហ្នឹងយកទៅស្ពីអីដើម្បីធ្វើចកត់ចកុំធ្វើសំរុំអីសោតធស្អីស្អីដល់ង៉ែតែគេទុកបាត់ទៅចាក់មិនចេះក្រាប់មិនស្រីមិនស្អីហ្នឹងឯងអីអក្រក់មកហ្នឹងខ្ញុំនិយាយទេតែថាខ្ញុំអត់សិលធម៌ខ្ញុំមិនទេអត់សិលធម៌ចំពោះតែចោលទេចោលខ្ញុំមិនដែលគោរពហៅបងចោលស្អីស្អីលោកចោលទេខ្ញុំហៅទៅអាចឹងឲ្យលោកសក់ហ្នឹងត្រឹមត្រូវខ្ញុំអត់មិនថាទេបាទអីមែនតើបោះឲ្យត្រឹមត្រូវហើយបើត្រឹមត្រូវចេះជួយជាតិចេះឈឺឆ្អាលចេះប្រាប់ប្រជាជនខ្មែរគ្រប់វត្តទាំងអស់នៅក្រៅប្រទេសហ្នឹងចេះបញ្យលព្រោះថាលបាច់កលរបស់យួនណាបោះយួនហ្នឹងវាខ្ចីដៃគេហៅថាលោកដែលសដៅទៅយកឋានសួគ៌ឋាននិព្វានហ្នឹងអានោះប្រឡេបប្រឡប់ពុទ្ធសាសនាហ្នឹងធ្វើឲ្យខ្មែរហ្នឹងជ្រួលច្បល់ធ្វើឲ្យខ្មែរហ្នឹងល្អកកធ្វើឲ្យខ្មែរហ្នឹងអស្ថិរភាពធ្វើឲ្យខ្មែរហ្នឹងខ្លាចរអាលែងហែមតស៊ូតើកាលដល់លែងហែមតស៊ូយួនវាយកអស់ហើយបាត់ដៃហើយតើកាលដល់បាត់ដៃហើយលោកឯងបានប្រទេសណាទៅជ្រុកកូនហើយតើកាលដល់បាត់ប្រទេសហើយលោកឯងដូចកម្មជាក្រោមតើវិធានាប្របានគ្នារងទុកប្របានគ្នាបបាក់ប្របាន
យួនគៀបស្កតប្រប៉ុណ្ណាអំណាចនៅលើគេសោនៅលើគេគុកនៅលើគេអាប៉ែតនៅលើគេគេឲ្យងាប់ថ្ងៃណាក៏បានដែរប៉ែតងាប់ដោយសារប៉ែតច្រើនណាច្រើនណាមិនមែនធម្មតាទេអញ្ចឹងបានថាត្រប់ភ្ញាក់អលឹកឲ្យមែនតើឲ្យភ្ញាក់អលឹកបើអ្នកឯងអត់តស៊ូក៏ឆ្លាប់តស៊ូក៏ឆ្លាប់ដែរប៉ុន្តែតស៊ូក៏ឆ្លាប់តិចបើអត់តស៊ូឆ្លាប់ក៏ទាំងអស់ហ្នឹងមកយួនបយោទាំងអស់ហ្នឹងមកអញ្ចឹងត្រូវត្រភ័យត្រូវត្រភ័យទាំងអស់គ្នាត្រូវប្រឹងទាំងអស់គ្នាហើយពេលនាងដល់បងប្អូននៅអាមេរិកនៅក្រៅប្រទេសមើលលោកសំទាំងអស់ហ្នឹងមកដែលលោកសំបោកប្រាស់ដែលបន្លំខ្លួនដែលជាធាតកតដែលជាអ្នកអំលោភចិត្តមនុស្សត្រូវដាញ់ចាញ់គំតុបធ្វើជាសក្ការៈបូជាហើយវានាំបងប្អូនទៅចុះនរកដូចគ្នាអញ្ចឹងកាលណាបើធ្វើទៀនទៅចំពោះអ្នកដែលមានសិលបានបន់បើធ្វើទៅចំពោះអ្នកអញ្ចឹងវាបាបតាមគ្នាប្រយ័ត្នប្រយ័ត្នមែនទែនអញ្ចឹងខ្ញុំនិយាយទៅវិញឲ្យចិត្តកន្លះម៉ោងហើយអញ្ចឹងចាំពេលក្រោយខ្ញុំនឹងបន្តគ្លីបតទៅទៀតឲ្យខ្ញុំបន្តបន្តគ្លីបអីទៅសោះឲ្យមិនចេះទៅសោះទៅកន្លងមកប្រហែលឆ្នាំនេះអត់ទេចកសតគឺថាអត់ដឹងស្អីទេអត់ដឹងព្រោះថាកុំព្យូទ័រមានប៉ុន្តែអត់ចេះវាយអក្សរខ្មែរអត់ដឹងប្រែទៅបន្លោហ្នឹងគេប្រាប់គេអីទៅដូចថាយល់ទៅស្រួលហើយវីដេអូឃ្លីបហ្នឹងក៏អត់ចេះដែរមិនចេះទៅវាយយួនតាំងពីមកឆ្នាំដំបូងមិនមែននេះទេខ្ញុំមិនមែនចូលចិត្តយួនទេខ្ញុំស្រឡាញ់ជាតិខ្ញុំណាស្រឡាញ់ខ្មែរណាសុំខ្មែរទាំងអស់កុំរើសអើងគ្នាខ្មែរក្រោមលើកដាលអីនឹងរួមគ្នាទាំងអស់ដើម្បីរំដោះទឹកដីយើងដើម្បីឲ្យពូពងវងតកូលយើងជាខ្មែរអង្គរនិងឲ្យបានឋិតថេរចេកាលតាំងប្រសង់ក្តីកុំក្រោកឡើងប្រមាណពី300អង្គអញ្ចឹងប្រសង់រាប់ម៉ឺនអង្គមកឲ្យគ្រប់វត្តមកធ្វើឲ្យដូចខ្ញុំកណ្ដាលអញ្ចឹងទៅចៅអធិការវត្តព្រំដែនណាទីនសុខនណាលោក30អង្គណាមកយកមកបាតកម្មយកមកចូលរួមប្រជុំស្អីគេដែរណាថាចស្ថាធ្វើម្រងហ្នឹងមកចូលរួមគេដែរណារំលឹកបាត់បង់ទឹកដីគេដែរខ្មែរកដាលខ្មែរណាគេយកទាំងអស់ឲ្យតែចូលទៅដល់វត្តព្រំដែនគឺមិនរើសអើងគឺឈាមរបស់ខ្ញុំខ្មែរណាក៏ឈាមរបស់ខ្ញុំដែរខ្ញុំមិនរើសអើងខ្ញុំស្រឡាញ់ឈាមខ្ញុំណាខ្ញុំមិនស្រឡាញ់អាឈាមយួនទេយួនឈាមអាក្រក់យួនឈាមជ្រាបពីឈាមលួចទឹកដីខ្ញុំអត់ស្រឡាញ់ខ្ញុំអត់ចូលចិត្តទេអត់ចូលចិត្តទេហើយអញ្ចឹងខ្ញុំនិយាយតែប៉ុណ្្នេះខ្ញុំសូមអរគុណសូមជូនពរដល់ប្រសង់ខ្មែរគ្រប់អង្គនិងជនរួមឈាមខ្មែរទាំងអស់សូមប្រកបតែសេចក្តីសុខសេចក្តីចម្រើនសូមឲ្យប្រទេសជាតិយើងបានគង់វង្សសូមឲ្យអាណានិគមយួននឹងដកចាញ់ពីទឹកដីខ្មែរអស់សូមឲ្យយួននឹងបរាជ័យគ្រប់ទិសទីទាំងអស់សូមអរគុណនិងសូមជម្រាបលា